តាទេសនាកូនឡូដីត្រកងណាកាយាភូមិផានភ្នំពេញជាទីប្រសើរគូឲ្យចង់ដើរកំសាន្តជាមួយកល្យាយ៉ាងល្អថ្លៃថ្លាគូតាទេសនាកូនឡូដីត្រកងណាកាយាភូមិផានភ្នំពេញជាទីប្រសើរគូឲ្យចង់ដើរកំសាន្តជាមួយកល្យាកំសាន្តជាមួយកល្យាណ